បងនិយាយចឹងបងវ៉ាន់ហើយនឹងម៉ារីដែលមកអើតម៉ែគាត់ដោយបាត់មុខពួកគាត់ឲ្យឆឹងហ្មងតែឃើញអាការដែលគេគួរជុំគ្នាជាមួយពួកវាសុវ័យអើយសុវ័យអាវ៉ាមួយទេវីទៅនេះមិនគ្នាយូរអត់មានទឹកចេះអាប់ដេតទេសោះហ្មងអើយអាឃើញម៉ូតូកាចាស់ហើយឈីនម៉ូតូកាចាស់ចឹងអាតែពីអ្នកដីប៉ុណ្ណឹងអត់មានគិតកម្រិតថាចង់ទិញណាអីសោះហ្មងពួកខ្ញុំហ្នឹងមានមែនប៉ុន្តែរឿងខ្ចីរឿងពិបាកតិចហើយព្រោះលទ្ធភាពបងឯងហ្នឹងបែបគ្មានលុយសងខ្ញុំទេយូរយូរទៅដូចជាពេកនេះខ្ញុំមកដល់ពេកអញ្ចឹងពេកហ្នឹងមិននិយាយវាមិនកើតមកពួកខ្ញុំហ្នឹងវាអន់ខ្លាំងណាស់មែនប៉ះម៉ាត់ណាក៏អូនម៉ាត់ណាក៏មើងងាយអញ្ចឹងថាបាទហើយមើលបដៅប្រពន្ធឯងទីមើលកុំមកសម្ដីខ្លាំងពេកមើលលុយសបើមកពួកខ្លួនរកមានតែឡានណាបងមនុស្សគេសោះណាហើយថ្លៃទេកុំបងបើចង់ធ្វើខ្លួនហាយសូទៅហាយសូកន្លែងផ្សេងទៅផ្ទះខ្ញុំអត់ស្វាគមន៍មនុស្សធន់ណឹងទេហើយនៅធ្វើតែទៀតចេញទៅលោកអាយលោកដាំមួយឆ្នាំទៅទំធ្លាក់ទៅយោងពីបីស្និតចេកពងមាន់នេះវារាំងពេកទៅណាអត់មានដីវារឹងផងអីផងលាក់ទៅយោងហើយបាន3ស្និតលោកអាយលោកប៉ុកប៉ុកអើយប៉ុកនៅក្រោយហ៎បងប៉ុកជិះទៅសុខប៉ុកអូកូនអញមកលឿនតានេះអុយមកមិនកុំប្រាប់ប៉ុកមុនណាកូនបើប្រាប់មុនមិនសប្រាយប៉ុកដបងខ្ញុំគិតថាបានមកដែរហ្នឹងតែប្រពន្ធខ្ញុំនេះថាមកហើយមកទៅគាត់មានពេលមកបាច់ទៅទីទៀតហ្នឹងរវល់រហូតពេលមកអំបានអញ្ចឹងក៏មកតាមងទៅមករបបដីខ្ញុំឥឡូវហ្នឹងរិចទៅរិចទៅឲ្យពុកចាំមើលមករយៈទៀតពួកខ្ញុំរៀងរឹងដៃរឹងជើងនាំពុកទៅនៅពេញជុំគ្នាហ្មងតែប្តីខ្ញុំថាផាយជិះពុកព្រមទៅទៀតហ្នឹងអូយឲ្យពុកទៅនៅពេញមិនទេកូនពុកមិនចេះនៅទេនៅស្រែវិញសុបាយជាងអើនិយាយជាងអាដីគេហៅទិញហាយនឹងហាយមានតែអត់ឈ្ងោកសោះទៅហើយទៅតាពុកខ្ញុំមកហ្នឹងកំរងទៅមើលដីហ្នឹងហើយខ្ញុំគិតថាចង់ទៅកាប់ឆ្កាព្រៃសម្អាតដីខ្លះព្រោះមករយៈទៀតអ៊ំគាត់មកពីអាមេរិកហើយហើយគាត់មកមើលដីហ្នឹងពុកនិយាយចឹងបងវ៉ាន់ហើយនឹងម៉ារីដែលមកអើតម៉ែគាត់អត់ដូចបាត់មុខពួកគាត់ឲ្យឆឹងហ្មងយើងដូចជាខានជួបពួកគាត់3 4ឆ្នាំហើយត្រូវគាត់បងមែនតាពុកអត់ដាច់ឃើញអាវ៉ាន់ហើយម៉ារីមកសោះនិយាយទៅណាឃើញអាកាននៅឃើញគោជុំគ្នាជាមួយពួកវាសវាយអើយសវាយហើយដល់ពេលឥឡូវបាត់វាសូនឆឹងចឹងដឹងវាទៅណានឹកវាដល់ហើយនេះមិនអីកូនពុកមិនដែរបានដើរកាត់មុខផ្ទះវាដែរហ្នឹងដឹងវាអាសាមកអើតម៉ែវាអត់ព្រោះចរិតពួកវានេះកូននឹងស្រាប់ហើយមិនពុកនិយាយទេតែបញ្ញាក់ទៅអើតដីអើតអីអាចឆាប់បានហូបបាយអញ្ចឹងក៏បានដែរពុកតើអូនយើងទៅហ្មងហើយជិះម៉ូតូពុកទៅហ្មងមិនបាច់ចាំជិះឡានទៅទេព្រោះនឹងបាក់សឹងអីបាច់ផុកប្រឡាក់ឡានបាច់ទៅលៀងឡើងតែយើងនឹងឯអូនផ្ទះគាត់ទៅបោកក្ហមនោះនឹងម៉ែវានៅផ្ទះអត់ឃើញផ្ទះហ្នឹងនឹកឃើញអវ័នហ្មងហ្នឹងអត់ទេពីណាគេនឹងជីឡានគេជួយសម្បើមហ្នឹងមកចាប់ផ្លេនៅក្នុងភូមិអញ្ចឹងអាយ៉ាអាវ៉ាមួយទេវីទៅនេះបែកគ្នាយូរអាពួកម៉ាអបអរអញមិញជិះម៉ូតូនិយាយដើមហៃនេះហើយទៅឃើញហៃភ្លាមហ្មងណាងប់អញឲ្យបែកគ្នាយូរឲ្យសុខសប្បាយដែរអាពូម៉ាពូម៉ារីស្អាតមែនលេងសើចមិនបានបងតាមានលុយសម្រាប់ក៏វាឡើងតាមនឹងដែរដូចវាចាស់និយាយថាតាមានលុយមានអ្វីៗគ្រប់យ៉ាងហ្នឹងអញសុខសប្បាយធម្មតាតាមានតែចេះកាត់ទុកអីហាតែសំខាន់គិតតែពីពូឯងវិញនេះបែកគ្នាយូរអត់មានគិតចេះអាប់ដេតទេសោះហ្មងអូយ៉ាមិនឃើញម៉ូតូកាចាស់ហើយឈិនម៉ូតូកាចាស់ចឹងណាតែពីអ្នកដៃប៉ុណ្ណឹងអត់មានគិតកម្រិតថាចង់ទិញឡានអីសោះហ្មងទិញឡានស្អីបងគ្នារត់តែម៉ូតូថ្មីជិះមិនបានផងឲ្យគ្នាទិញឡានមិនខ្មិចបងឯងនិយាយហ្នឹងចង់ឲ្យគ្នាជ្រួចច្បល់ខ្លាំងហើយនេះហើយតែវិញនេះហាញ់ស្លៀកពាក់កៅអីអញ្ចឹងណាបើថាអត់មានកៅស្អាតពាក់ទេចាំខ្ញុំឲ្យខ្លះព្រោះរបស់ខ្ញុំមានច្រើនណាអូអត់អត់អីម៉ារីខ្ញុំមានគ្រប់គ្រាន់អស់ហើយតើហើយម៉ារីឯងនិយាយមើលទៅស្អាតដល់ហើយស្លៀកពាក់ក៏ហាយសូទៀតមិនចាញ់អត់មានអត់មានហ្មងទេប៉ុណ្ណឹងឯងមិនអ្នកមានទៀតមែនហើយមើលឡានខ្ញុំមើលមិនមើលគ្រឿងអលង្ការខ្ញុំមើលប៉ុណ្ណឹងឯងក្រទៀតមែនបើខ្ញុំក្រហាញ់គិតថាខ្ញុំមានលទ្ធភាពទិញរបស់អស់នឹងប្រើប្រាស់មែនកុំនិយាយអញ្ចឹងមើលប៉ុណ្ណឹងកាន់តែនិយាយវាកាន់តែអត់សុបាយចិត្តហើយផឹងនិយាយម៉េះ
តែសំខាន់អញដឹងអាវ៉ាអើយអញដឹងតាហើយប្រហែលជាមិនច្នែតអញទេព្រោះពីក្មេងមកយើងវាធំធាត់ជុំគ្នាគ្រាន់តែធំឡើងវាស្នាវាខុសគ្នាតែប៉ុណ្្នឹងតែសំខាន់ហើយនេះធ្វើការនៅណាហើយប្រាក់ខែប្រមាណណាអូប្តីខ្ញុំអូគ្មានទេអើយការងារប្រាក់ខែធម្មតាហ្នឹងបានតែមនុស្សរស់ដែរហ្នឹងគ្មានអីបានច្រើនប្រមាណទេអើអញធ្វើការនៅពេញតាហើយឥឡូវអញមកលេងពុកអញហើយឯងមកលេងមកឯងមែនបើអញ្ចឹងឯងប្រញាប់ទៅអញហ៊ានខានឯងយូរទេអញប្រញាប់ទៅកាប់ឆ្កាព្រៃដែរហ៊ឹមអូប៉ាអើយអាសម័យនេះហើយនៅស៊ីឈ្នួលកាប់ព្រៃឯគេទៀតណាហើយបានប្រមាណតែដល់ពីអ្នកប្តីប្រពន្ធនឹងគេឲ្យប្រមាណណាបានប្រឹងហត់តែកម្លាំងអបយោជន៍ហ្នឹងណែបើថាជ្រុលយីហត់ចឹងណាតែធ្វើការសំណងហ្មងតែវាមិនសូវហត់កម្លាំងហ៎តើបងបានហើយទៅជូនលុយម៉ែ4500ព្រោះលុយដាក់ក្នុងកាបូបវាធ្ងន់ពេកដកចេញឲ្យស្រាខ្លាំងតើបងតោះអូមែនទូសាប់មកឲ្យទូសាប់មកយេអាយមកងាប់ហ่าមកទូសាប់ហ่าណែលេខទូរស័ព្ទអញពូមកថាឯងធ្វើការនៅពេញដែរដែរចាំឯណាមួយជុំគ្នាផឹកកាហ្វេហ្មងណាអញប៉ៅឯងចូលហាងប្រែម្លេះឲ្យស្គាល់ហាងប្រែពេលគេណាខ្ញុំឲ្យនៅតែចេញ8ដុល្លារហើយអញទៅសិនអីចឹងទៅសិនឯងចាបងសុខសប្បាយតាមផ្លូវបាយអាចាំជុំគ្នានៅពេញវើយជប់គ្នាតបបាននិយាយស្អីផងអួតនោះអួតគេមានគេអួតអញ្ចឹងហើយឲ្យវាអួតទៅគេតែអវ័នដូចពុកនិយាយមែនអត់ចាំងចរិតសោះអាចចរិតអួតចរិតមើងងាយគេហ្នឹងនៅតែមានហើយប្រដៃប្រពន្ធគេហ្នឹងត្រូវដៃត្រូវជើងគ្នាទៀតតើអត់បានទេញ៉ាប់តែមើលដៃសំមកយឺតគេរវល់ការងារច្រើនហើយឯងក្រនេះរវល់ស្អីដែរធុញដល់ហើយធ្វើជាតិមើលអូនណាចាំវាបន្តិចក៏វាមិនងាប់ទេណាណាមួយយើងគ្មានស្អីធ្វើដែរចាំវាប៉ុណ្្នឹងចាំដល់ល្ងាចក៏វាមិនទៅណាវានៅតែប៉ុណ្្នឹងទេមកហ្ឡូអ្ហាអើឯងយូរមិនអានទៅសឹកសឹកណាចាំចង់ងាប់ឯនេះអឺឯនៅក្នុងហ្នឹងឯងដើមមកអូខេបានអីចឹងនេះវាមកហើយចាំអត់ដល់ហើយអបអញចាំអញយូរមកអញហើយអញសឹកខំសុនមកដែរតែដល់ពេលវាហើយវាស្ទះពេកចុះខ្ញុំអំទៀតអញនឹងឡានតូវាច្រើនពេកចុះហើយអត់ដល់កុំអីហូបខ្ញុំសុំតោះមែនណាបងណាមួយរវល់ផងតែមិនរួចដៃមិញណាដឹងរវល់ស្អីទេការងារខ្ញុំធំដុំជាងឯងផងខ្ញុំនៅមកលឿនហើយហែងនឹងស្អីការងារកប៉ិកកប៉ុកសោះយូរនោះយូរយូរជាងគេជាងឯងទៀតហើយមកការរៀបចំខ្លួនហ៎ហែងឲ្យចុះហាងទំនើបឯងមែនហើយស្លៀកពាក់ចាក់ចេះខ្មាស់គេមែនមានអីខ្មាស់គេម៉ារីណាមួយស្លៀកពាក់អញ្ចឹងដូចជាមិនទាស់ខុសអីផងវាមិនខុសទេតែវាមិនសមហែងយល់អត់បើថាមិនបានប្រហែលខ្ញុំទេក្រោមខ្ញុំបន្តិចទៅបានហើយតែនេះហ៎មិនមែនក្រោមតិចណាក្រោមដល់បានតារាងហ្មងទៅបានហើយអូនគ្នាមកយូរណាស់ប្រឹងថាឲ្យគ្នាទៀតតែសំខាន់ហ្នឹងអាវ៉ាឯងជិះម៉ូតូសោះឲ្យមកឲ្យលឿនទៅប្រថៃហ៎បងជិះម៉ូតូសោះឲ្យជិះឡានចាំវិញជិះម៉ូតូមកសឹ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 កហើយដឹងឲ្យជួបហើយដឹងឲ្យខាត់គេប្រហែលអត់ពួកខ្ញុំមិនមែនជិះម៉ូតូទេពួកខ្ញុំជិះម៉ូតូអញកាចាស់អើយបើឯងអត់មានសំណងអញសោះហ្មងអីតែមកណាជួបខាងអញកុំឲ្យយកមកហូបហ៎ហើយនៅនឹងមានគេលួចខ្លះហាគេមិនទៅស្អាតមកឡើយឃើញទេឃើញទេចេញមកខ្លាចអស់លុយច្រើនហ្មងអានេះឯងមិនបាច់ភ័យទេដើរលេងជាមួយអញណាមកស៊ីអីជាមួយអញណាស៊ីតាមអញកំងទៅធ្វើចិត្តឲ្យស្ងប់ទៅពួកអញដឹងថាបើឯងចង់ចេញលុយក៏ឯងគ្មានលទ្ធភាពដែរសំខាន់ហើយកុំក្រែងចិត្តអញចង់ហៅអីចង់ស៊ីអីហៅទៅនឹងឯងបងបងអញហៅអីហៅមកអញ្ចឹងព្រោះខ្ញុំអត់សូវឃ្លានដែរហើយបើថាហៅមកច្រើនសល់អីចាំខ្ញុំខ្ចប់យកទៅផ្ទះក៏បានដែរកុំឲ្យខាត
ហេអត់ទេណាទេវីហូបហើយខ្ញុំចាប់របស់សល់នៅផ្ទះណាពួកខ្ញុំមកត្រឡប់ចាប់របស់សល់នៅផ្ទះហេស៊ីមអស់ចោលលើចាប់របស់សល់ចឹងដូចយកសម្រាប់ចូលផ្ទះចឹងទៅក្រិចណាត្រូវតាមប្រពន្ធខ្ញុំប្រាប់ទៅហើយត្រូវដឹងណាដើរជាមួយពួកខ្ញុំណាឲ្យចេះរៀនតាមពួកខ្ញុំឲ្យចេះមើលមកថាអ្នកមានគេរស់នៅបែបណាគេហូបចុកបែបណាឲ្យវាចេះឆ្លងតាមគេយល់អូនអើយអូនសុំទឹកអីវិញយ៉ាងមកដបណាអ្នកធ្វើមុខអីចឹងណាអើធ្វើមុខចឹងវាត្រូវហើយព្រោះអារងថ្ងៃអញវាតែប៉ុណ្្នឹងផឹកតែទឹកថ្លៃថ្លៃព្រោះអត់ទឹកអាថោកថោកអញលេបចូលទេតែសំខាន់ណៃនេះនិយាយរឿងការងារឲ្យវិញនេះអត់មានគិតថាចង់ដូរមុខលបអីគេទេហើយរស់ស៊ីតែប៉ុណ្្នឹងរងថ្ងៃហ្នឹងការងារទៅតាអញ្ចឹងការមានគេទៅមិនអីទេឲ្យតែឯងមានបានអញវាសុខចិត្តហើយហើយមិនអីតែឯងនៅណាឡើយហើយនិយាយទៀះទៀះហ្នឹងហ៎អញសង្ហើយណាអញនៅវិឡាកូនកាត់នៅម្ដុំដុំនេះតែតាវានៅចិត្តសាតើវាស្រួលឲ្យប្រពន្ធអញតិចមកហូបញ៉ាំហ្នឹងហ៎តែសំខាន់អាវាថ្លៃបន្តិចមែនតែវាដើរស្រួលខ្លួនស្រួលអីវាតិចស្រួលហ៎ហើយបងឯងនេះល្មមកែប្រែជីវភាពខ្លួនឯងខ្លះហើយខ្ញុំហៅមកហ្នឹងបានជុំគ្នាឯងខ្ញុំគ្នាស្អីជួយឯងហើយបើមកថារំពឹងបានខ្ចីលុយបងគិតខុសហើយខ្ញុំគ្រាន់ប្រាប់ឯងពួកខ្ញុំមានមែនប៉ុន្តែរឿងខ្ចីរឿងពិបាកតិចហើយព្រោះលទ្ធភាពបងឯងហ្នឹងបែបគ្មានលុយសងខ្ញុំទេសុំទោសផងអ្ហបងខ្ញុំនិយាយរឿងត្រង់តិចហើយម៉ារីបងវ៉ាន់យូយូទៅដូចជាពេកនេះខ្ញុំមកដល់ពេកអញ្ចឹងពេកហ្នឹងមិននិយាយវាមិនកើតម៉េចពួកខ្ញុំហ្នឹងវាអន់ខ្លាំងណាស់មែនប៉ាន់មួយម៉ាត់ណាក៏អួតមួយម៉ាត់ណាក៏មើងងាយអញ្ចឹងបានឯអូនកុំនិយាយចាប់មានរឿងខ្ញុំថាមិនចង់និយាយឯតែវាដូចជ្រុលពេករឿងអួតហ្នឹងខ្ញុំខឹងខ្ញុំជិញឯចង់អួតអីក៏អួតចុះតែចាំបាច់អីត្រូវមើងងាយពួកខ្ញុំនឹងពួកខ្ញុំច្បាស់នៅបានព្រឹងនិយាយហ្នឹងទេវិញហែងនិយាយស្រួលមួយខ្ញុំបន្តិចហ៎ហែងមុននឹងនិយាយហ៎ហែងមើលខ្លួនឯងទៅនៅថាហែងនៅចំណុចណាខ្ញុំនៅចំណុចណាខ្ញុំនិយាយហ្នឹងគឺការពិតតាព្រោះវាអញ្ចឹងមែនថាបាទហែងមើលបណ្ដៅប្រពន្ធឯងតិចមើលកុំឲ្យសម្ដីខ្លាំងពេកមើលអញថាអញអាណិតទេបានហៅមកប៉ៅស៊ីអីជុំគ្នានេះព្រោះតែនឹកឃើញថាពួកឯងវាអត់លុយដល់ពេលអញ្ចឹងតែអស់អារម្មណ៍ប៉ៅស៊ីអីអាលីងហ៎ខ្លួនតូចទៀបទេហើយសម្ដីហួសមាត់ពេកណាហ្នឹងហើយពួកខ្ញុំមកវាក្រខ្លាំងហ៎បើអញ្ចឹងហ៎មិនបាច់រាប់អានពួកខ្ញុំមកក៏បានដែរបានទេអូនបាច់និយាយទៀតទេមើលទៅថ្ងៃហ្នឹងបើនៅហូបអីក៏អត់សុខចិត្តដែរឥឡូវចាស់ពួកឯងនៅហូបអីនឹងតែពីរនាក់ណាអញទៅមុនអញនៅផ្ទះមានការតោះមករកពីវាគេនិយាយត្រូវចំណុចសោះខឹងគេដែរបើវាក្រមែនថាម៉េចចុះតោះបានណាចូលស៊ីខ្ជិលអីទៅស៊ីបាយផ្ទះវិញចាំផ្ទះជួលទេមកតាបងខ្ញុំទៅលើកទូសាច់ណាអូនឯងមើលប្រាប់គាត់ថាសុំយឺតមួយខែព្រោះត្រូវប្រមូលលុយបង់ឡានណោះអីចុងខាងណានទេមកលំមអញអឡូមានសួរបងបងថ្លៃឡានហ្នឹងខ្ញុំសុំយឺតមួយខែបងព្រោះត្រូវប្រមូលលុយបង់ឲ្យទេហ៎នឹងឲ្យបងខ្ញុំសុំយឺតមួយខែបាទអរគុណច្រើនណាបងចាប់ឲ្យអញអើយមកទូនទូនភៀមហ្មងណាមកអូនឯងទៅខឹងវាធ្វើស្អីបើវាចុះចិត្តអួតអញ្ចឹងហ្នឹងឲ្យវាអួតទៅហើយវាចង់ថាម៉េចថាទៅសំខាន់ណាស់ឲ្យយើងស្គាល់ខ្លួនឯងច្បាស់ថាម៉េចហ្នឹងវាបានហ្នឹងកុំតែជួយចាប់ក្នុងសំដីវាតែពួកគាត់ហ្នឹងដូចវាជ្រុលពេកហ៎បងគាត់ប្រឹងជន់យើងមកឲ្យយើងងប់មុខរួចហ្មងអង្ការនៅស្រុកម្ដងដល់ពេលឥឡូវមកនេះម្ដងទៀតមនុស្សដូចជាពួកគាត់ហ្នឹងមិនបាច់រាប់ល្អជាងទៅតាមតាណាទៅអូនមិនចាំទៅខឹងស្អប់គុំគួនស្អីវាទេថ្ងៃក្រោយជួបមុខវាហើយវាធម្មតាទៅតើអូនមិនញ៉ាំទៅផ្ទះវិញប្រញាប់ទៅព្រិនផ្លាក់ដាក់ចូលផ្ទះមកផ្ទះទុកចោលដដែលតោះហេពួកអត់ឯងឯងប្រមូលវាយវ៉ាន់នឹងចាញ់ប្រទេសអស់មកអញអស់ទ្រាំហើយចុះបងហេថៃនឹងបែកឈួតហ្នឹងមែន
ហើយថែមកម្អែគេមកប្រមូលឲ្យវាយបានរបស់ខ្ញុំអញ្ចឹងនេះរបស់របស់ខ្ញុំមិនមានសឹកប៉ណ្ណឹងណាបែកមានសឹកប៉ះពាល់ទេចាចៃនឹងហួសហេតុពេលណានិយាយទៅសាប់មួយខ្ញុំមិញសុកសុកសោះមិនបានកម្រៅចូលប្រមូលឲ្យវាយគេរបស់ចោលអញ្ចឹងតើសិតតែប៉ណ្ណឹងឬគាត់ថាខ្ញុំខ្លាចមែនខ្ញុំជាម្ចាស់ផ្ទះនឹងណាខ្ញុំមានសិតក្នុងផ្ទះនឹងអ្នកឯងខានបងថ្លៃផ្ទះខ្ញុំ3ខែណាជីសិតតឡានស្លៀកពាក់ឡើងហាយសូលុយថ្លៃផ្ទះ3ខែអត់មានមែននៅហ្វ្រីណាចុះខ្ញុំប្រាប់ហើយតើថាឡាននឹងខ្ញុំបោះមលុះហីអញ្ចឹងហើយខ្ញុំទៅសេរីលុយនឹងឲ្យថ្លៃឡានសិនបាយជួយតែខ្ញុំយកហើយមិនកុំយកយល់ខ្ញុំផងអញ្ខ្ញុំយកយល់មិនទៀតលុយថ្លៃផ្ទះ3ខែអត់មានបងទេខ្ញុំមិនសូវខឹងម៉ានទេប៉ុន្តែផ្ទះខ្ញុំឡើងក្រិចក្រោក៏បែកយ៉ាងក៏ខូចទ្វារក៏ខូចចូលផ្ទះមកឡើងក្រិចខ្លួនឡើងស្អុយអ្នកឯងជួយផ្ទះគេអត់ស្លាញ់ផ្ទះគេអញ្ចឹងហ្មងឯងហេហើយគាត់ទៅរឿងប៉ុណ្្នឹងសោះសម្រួលគ្នាអត់បានទេមែនចាប់បាច់យកអីវ៉ាន់របស់គេបោះចោលអញ្ចឹងមែនអានតែខ្លួនឯងម្ចាស់ផ្ទះធ្វើអីក៏សមអញ្ចឹងមែនណែបើពួកខ្ញុំមានផ្ទះនៅខ្ញុំមិនបានមកចៃជួលទេអូនិយាយតាមរួលហ៎ខ្ញុំមិននិយាយលើកទី1ខ្ញុំនិយាយច្រើនដងណាឥឡូវខ្ញុំអស់ទ្រាំហើយខ្ញុំឈប់ឲ្យនៅផ្ទះខ្ញុំហើយរើបានចេញផ្ទះខ្ញុំមកលុយ3ខែហ្នឹងណាខ្ញុំលែងចង់បានហើយខ្ញុំយកតែផ្ទះខ្ញុំឲ្យវិញហីចេញណាមនុស្សស្អីក៏អក្រក់ម៉េចបើដល់ខ្ញុំចេញឲ្យខ្ញុំទៅនៅណាតើតែខំឡាបងមនុស្សហ្នឹងលុយសបើម៉ាធ្វើខ្លួនដល់តែមានតែឡានណាបងមនុស្សគេសោះណាលុយចាយពេញពេញដៃហើយថ្លៃផ្ទះក៏បងបើចង់ធ្វើខ្លួនហាយសូទៅហាយសូកន្លែងផ្សេងទៅផ្ទះខ្ញុំអត់ស្វាគមន៍មនុស្សធន់ហ្នឹងទេហើយនៅធ្វើស្អីទៀតចេញទៅហើយមិនព្រមតើនៅស្លាប់ស្លឹងទៀតតោះចេញងាប់ហើយនេះអ្នកជួយផ្ទះហើយនៅថ្នាក់ហ្នឹងផងហីអូខ្ញុំខ្លាចដល់នេះខ្លាចតែអ្នកជួយផ្ទះខ្ញុំហ្នឹងច្រឹកដូចអ្នកជួយផ្ទះហើយដែរងាប់បដ ாய் អញ្ចឹងមិនថារឿងជួយផ្ទះឲ្យគេមិនលេងសើចទេណាមុននឹងជួយឲ្យគេត្រូវមើលផងខ្ញុំខ្នាញ់ពីអ្នកប្តីពុនហ្នឹងមែនតាធ្វើខ្លួនដោយអភិជនអភិជនបោះហងក្នុងហ្នឹងមែនសុខចិត្តបងមលូសឡានតែមិនបងមលូសផ្ទះហេះនិយាយមែនដូចតែឯងនិយាយត្រូវបងផ្ទះហ่าចំណេញណាបានផ្ទះនៅហើយពេលយើងត្រូវការលក់វិញក៏អត់ខាតដូចឡានដែរហើយផ្ទះនេះដំបូងខ្ញុំបងមលូសតាតែដោយសារតែពេលខ្ញុំត្រូវបានមកក្តាំងទៅខ្ញុំទិញផ្ទះនឹងដាច់ត្មងហើយដល់ពេលឥឡូវទិញបានផ្ទះមួយទៀតហើយក៏សម្រេចថាផ្ទះនេះហេះដាក់ជួលហ្មងហើយអូនមិនយាយអ្នកដែលជាចង់មើលផ្ទះហ្នឹងមិនយាយតែមកផឹកមិញដែរតែឥឡូវស្ងាត់ឲ្យឆឹងអូនតែមកទៀតតាអឡូបងមកដល់ហើយបងហ៎អូខេបងអូខេបានហើយចាំបងគាត់មកដល់ហើយបងចាំតិចបងសួស្តីមកតែមីអាបងអាបងអញមិននឹកស្មានថាអាយដល់ប៉ុណ្្នឹងសោះខ្លួនអញមិនសូវមានអីក៏ព្រឹងសំញាយមិនហ៎របស់ព្រើទាំងអស់សុទ្ធតែបំណុលចាយលឿនដឹងខ្ទង់ហើយទៅចង់ឲ្យគេមើលមកខ្លួនអញហ្នឹងវាអស់ចាហើយឃើញអត់ពីដែរថាអញនឹងប្រមាណណាដូចថាឲ្យខ្លួនឯងអញ្ចឹងពួកខ្ញុំអត់មានអីច្រើនទេតែក៏មិនបានតែជាពាក់គេដែរអ្នកមានប៉ុតតែគេដាក់ខ្លួនណាគេមិនមែនចេះដើរហឺហាសំញាយឲ្យគេមើលមកថាខ្លួនអញអស់ចាតែតាមប៉ុតតែបំណុលឲ្យជុំទឹះខ្ញុំហ៎វាមិនចង់ឆ្លុះមាត់ជាមួយទេខ្ញុំនិយាយមែនតែខ្ញុំវាអត់វាមិនបានខ្ញុំនិយាយនឹងគ្រាន់តែចង់ឲ្យដឹងថាអ្នកមានប៉ុតប្រកាសគេច្រឹកមិនអញសុំទោសផងណាវ៉ាទេវីអញសុំទោសដែលមើលងាយពួកឯងកន្លងមកហើយឥឡូវហ្នឹងអញអស់អីលេងហ្នឹងឡានគេរឹបអស់យកអស់ហើយហើយផ្ទះក៏ចាយនោះលេងឲ្យនៅទៀតតែសំខាន់នេះផ្ទះនេះហើយជួលឲ្យអញអត់តែជួលឲ្យមកណាមិនហែងមិនបាច់ភ័យនឹងថ្លៃទេអញមានលុយបងឲ្យគ្រប់តើព្រោះឡានអញគេរឹបអស់បាត់ហើយហ្នឹងអញ្ចឹងហើយពួកខ្ញុំក៏អស់បំណុលដែរលុយសល់ពីឡានបានខ្លះទៀតហើយប្រាក់ខែខ្ញុំជាមួយប្តីខ្ញុំក៏បានចិត្ត1000ដែរអញ្ចឹងហើយរឿងជួលផ្ទះស៊ីផុយជួលឲ្យខ្ញុំណាព្រោះវានៅកណ្ដាលក្រុងម្ដុំផ្លូវវែងស្រេងហើយក្បែរកន្លែងខ្ញុំធ្វើការទៀតខ្ញុំឃើញទីតាំងហ្នឹងហើយខ្ញុំចង់រស់នៅហ្មងជួលឲ្យខ្ញុំណាឥឡូវចេះណាពួកយើងអាយុប៉ុណ្ណឹងអស់ហើយល្មមជប់ជួលផ្ទះគេនៅហើយហើយបើជួលជាអស់បំណុលអញ្ចឹងហើយខ្ញុំគិតថារំលោះផ្ទះនៅបរិយហុកឆេងហ្នឹងមួយយកហ្មងហើយវាចំណេញជាងពួកអស់លុយដូចទៅគ្នាហើយផ្ទះហ្នឹងផ្ទះរបស់យើងហ្នឹងមែនតាអាវ៉ានិយាយទៅដំណងម្យ៉ាងហ្នឹងតាតែសំខាន់នេះផ្ទះប្រភេទໃດនៅនេះគេនៅសល់អត់ណាហើយបងថ្លៃអត់ណាហើយជួយប្រាប់ព័ត៌មានអនុម័តពីបានអត់ព្រោះអានេះចាប់អារម្មណ៍ហ៎ផ្ទះ
ហ่าតម្លៃសំរុំឯងតម្លៃគេចាប់ពី 80,000 ដុល្លារជាងឡើងទៅហើយយើងបង់ត្រឹម 10% មុនណាអាចចូលរួមនៅបានហ្មង 10% ឯង 10% វាជាង 8,000 ដែរលុយសល់ពីឡានយើងវាបាន 79,000 ដែរអញ្ចឹងគ្រប់ឯងតែសំខាន់បូរីហ្នឹងគួរទុកចិត្តអត់ណានិយាយតាមត្រង់លុយស្ទើរអញ្ចឹងចេះតែខ្លាចគេបោកបើគេបោកគេបោកអញមុនបាត់ណាមិនអញមកទិញផ្ទះបានដាច់អញ្ចឹងឯងឯងដឹងមិនអត់បងរៃហុកឆេងសួរត្រង់ថាផ្ទះគេសាងសង់វាអស់ហើយមកចាំយើងរងចាំឯងហើយពេលយើងបានគ្រប់លក្ខខណ្ឌណាមួយរបស់គេបងរៃហុកឆេងគេប្រគល់ប្លង់រើជួលភ្លាមៗហ្មងជាមួយបងរៃហុកឆេងហ្នឹងឯងមកចាំភ័យតើអើយមកចាំអញនាំឯងដើមមើលអូផ្ទះបាយគេស្អាតមែនឃើញហើយមានអារម្មណ៍ចង់ធ្វើហូបអីប្តីហ្មងណាឡើងបច្ចៈភ្នែកឡើងតលាយហ្មងណាផ្ទះគេធំណានិយាយធំហ្មងតឹងជាង4ម៉ែត្រហើយបណ្ដោយ14ម៉ែត្រហើយបើនៅមុខផ្ទះវិញយើងសល់ដី4ម៉ែត្រហើយខាងក្រោយនេះសល់ដី1ម៉ែត្រដាក់ហាលកៅអីស្រួលហ្មងអូមែនចាំខ្ញុំនាំទៅមើលបន្ទប់គេនៅខាងលើស្អាតណាលីហបន្ទប់សមាជិកគ្រួសារខ្ញុំទុកពេលខ្ញុំមានកូនមានអីឲ្យកូនខ្ញុំគេងនៅហ្នឹងហ្មងអូបន្ទប់សមាជិកគ្រួសារគេប៉ុណ្ណាណៃតែហ្មងណាងាប់ហ៎ឲ្យបងបន្ទប់សមាជិកគ្រួសារស្អាតប៉ុណ្្នឹងហើយចុះរំបន្ទប់មេគ្រួសារស្អាតប៉ុណ្ណាដែរមកមកចង់ដឹងថាស្អាតមិនហ៎ទៅមើលដឹងហីតោះវ៉ាវធំហើយស្អាតទៀតនេះគ្រាន់តែមើលគាត់មានអារម្មណ៍ថាងួយដេកបាត់ហើយហ្នឹងស្អាតមែនបន្ទប់មេគ្រួសារហ្នឹងធំណានិយាយរួមទៅបរិយហុកឆេងគេរចនាមកផ្ទះមកគេគិតគូរដល់ការរស់នៅបាទតេតជនណាហើយខ្ញុំទិញបរិយហុកឆេងហ្នឹងនិយាយទៅខ្ញុំអត់ស្ដាយលុយហ្មងនិយាយមែនខ្ញុំទិញផ្ទះនៅបរិយហុកឆេងហ្នឹងហើយអត់ស្ដាយលុយទេនិយាយមែនទាំងមកផ្ទះទាំងគុណភាពសំណង់ទាំងទីតាំងនិងបរិយាកាសល្អមកចប់ហ្មងងាយរស់ណាបានផ្ទះនៅចំកណ្ដាលទីក្រុងតម្លៃធូរថ្លៃក្រោម 100,000 អញ្ចឹងហ៎មែនតាទីតាំងស្រួលជិះរត់ទេណានៅលើផ្លូវវែងស្រីហើយបាត់តាមតាភីសាងខំមីនីវែងស្រីចូលមកបន្តិចដល់ល្មមតើបងមួយកុំឲ្យហត់ជួផ្ទះគេទៀតផ្ទះល្អអញ្ចឹងរស់ណាបានហើយពេលមានផ្ទះគួរកែចរកើមានបណ្ណាថាប៉ុណ្ណឹងកុំឲ្យហត់លោតពេកដឹងហើយនិយាយច្រើនម៉េះគេមានផ្ទះហើយគេជប់ជួផ្ទះជាឯងទៀតហើយតើបាទនាំអញទៅកាយ៉ាឡៃ160ឆេងមួយដាក់បងមនុស្សមួយណាអរគុណពួកឯងជ្រើសណាតែប៉ុណ្្នេះមានផ្ទះហើយ